សូមជម្រាបសួរក៏ដូចជាសួស្តីអ្នកទាំងអស់គ្នាវិលត្រឡប់ជាមួយនឹងคลิปថ្មីคลิปនេះយើងអត់និយាយអីច្រើនទេខ្ញុំគាត់តែមកដើម្បីបង្ហាញថាខ្ញុំនឹងធ្វើវីដេអូបន្តទៀតណាអញ្ចឹងមួយរយៈមុនគឺខ្ញុំមិនបានចេញវីដេអូទេប្រហែលជាមួយឆ្នាំពីរឆ្នាំហ្នឹងដោយសារតែខ្ញុំរវល់ការងារផ្សេងៗជាច្រើនមករយៈនេះខ្ញុំអាចនឹងតនេវិញហើយដើម្បីខ្ញុំបន្តในការបញ្ចេញវីដេអូបន្តទៀតចឹងណាក៏ប៉ុន្តែអឺខ្ញុំអត់ហ៊ានសន្យាថាចេញរាល់ថ្ងៃទេណាវាអាចជាមួយសប្តាហ៍មួយឬពីរសប្តាហ៍មួយអត់ទៀងទេក៏ប៉ុន្តែខ្ញុំនឹងព្យាយាមចេញព្រោះថាខ្ញុំក៏បរៀនជាប់បរៀនដែរអញ្ចឹងខ្ញុំចេញវីដេអូដើម្បីអឺបរៀនកូនសិស្សរបស់ខ្ញុំខ្ញុំក៏ចែករំលែកវីដេអូហ្នឹងទៅអ្នកទាំងអស់គ្នាដែរអញ្ចឹងណាចាអរគុណខ្ញុំមានតែប៉ុណ្្នឹងទេបើសិនជាបងប្អូនឬក៏សិស្សសិស្សទាំងអស់គ្នាចង់រៀននេះសូម comment ខាងក្រោមអរគុណជម្រាបលា bye bye.